និងល្អដំណឹងល្អរដ្ឋាភិបាលបានប្រកាសរួចហើយប្រាក់អភិវឌ្ឍន៍មន្ត្រីរាជការនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទត្រូវដំឡើងនិងបន្តដំឡើងបន្ថែមទៀតនៅឆ្នាំ2024នេះបាទប្រិយមិត្តជួទុកលំបាករបស់មន្ត្រីរាជការគ្រូបង្រៀនគ្រូពេទ្យនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទរួមទាំងជននិវត្តន៍ជាដើមជាក្តីបារម្ភរបស់រដ្ឋាភិបាលកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោក្នុងឆ្នាំ2023នេះរាជរដ្ឋាភិបាលបានចាប់ផ្ដើមដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការគ្រូបង្រៀនគ្រូពេទ្យនិងកងកម្លាំងប្រដាប់អាវុធគ្រប់ប្រភេទឡើងវិញដោយប្រាក់បៀវត្សទាបបំផុត1,300,000រៀលឆ្នាំ2023នេះដដែលរាជរដ្ឋាភិបាលគ្រោងថវិកាប្រមាណ 9,550 បីលានរៀលឬប្រមាណ 2,295 លានដុល្លារសម្រាប់ចំណាយបន្ទុកបុគ្គលិករដ្ឋនឹងឆ្នាំ2023ដើម្បីដំឡើងប្រាក់បៀវត្សជូនមន្ត្រីរាជការស៊ីវិលគ្រូបង្រៀនគ្រូពេទ្យនិងមន្ត្រីកងកម្លាំងប្រដាប់អាវុធដែលមាន